នេះខ្ញុំអនុញ្ញាតគ្រប់នឹងជំរាបសួរសម្ដេចទ្រង់ឯកឧត្តមលោកជំទាវអស់លោកលោកស្រីអ្នកនាងកញ្ញាដែលកំពុងទៅតាមដានទស្សនាកម្មវិធីសុខភាពផ្លូវចិត្តតាមរយៈស្ថានីយ៍ទូរទស្សន៍ជាតិកម្ពុជាចានៅក្នុងថ្ងៃនេះយើងមានប្រធានបទមួយទៀតហើយតាក់ទងជាមួយនឹងវិធីអនុមានញែកនៅក្នុងការគិតចាដែលយើងអញ្ជើញបានចូលរួមកិត្តិយសពីលោកបណ្ឌិតកងអោមតែម្ដងនៅក្នុងថ្ងៃនេះចាអញ្ចឹងជួបជាមួយនឹងលោកបណ្ឌិតកងអោមទាំងអស់គ្នាចាសូមជម្រាបសួរសាជាថ្មីចាចាលោកបណ្ឌិតអញ្ចឹងនេះខ្ញុំមានសំណួរមួយតាក់ទងជាមួយនឹងការគិតតាមបែបអនុមានញែកខុសគ្នាយ៉ាងដូចបណ្ឌិតជាមួយនឹងការគិតតាមបែបអនុមានរួមចាបាទសូមអរគុណបញ្ញាបាទបាទសូមគោរពចំពោះបងប្អូនជនរួមជាទាំងអស់ជាទីគោរពស្រឡាញ់បាទគឺក្នុងសំណួរដែលពាក់ព័ន្ធដល់ប្រធានបទដែលលើកឡើងអំពីការគិតតាមបែបអនុមានញែកនេះគឺខ្ញុំបានជម្រាបជូនថាយើងបានដឹងអំពីការគិតតាមបែបអនុមានរួមកន្លងមកហើយតែខ្ញុំសូមរំលឹកបន្តិចដើម្បីជាការងាយស្រួលក្នុងការចាប់យកបាទការគិតតាមបែបអនុមានរួមគឺជាការគិតពីចំណុចដែលយើងត្រូវគិតជាក់លាក់ទៅរកភាពទូទៅចា៎បាទចំណុចទូទៅក្នុងរឿងអ្វីមួយរីឯការគិតតាមបែបអនុមានញែកវិញវាមានលក្ខណៈផ្ទុយមកវិញគឺការគិតមួយដែលយើងចេញពីចំណុចទូទៅហើយមករកចំណុចជាក់លាក់វិញដូចថាពីយើងធ្វើជាគូតខ្ចងមួយអញ្ចឹងពីមាត់ខ្ចងនោះជាចំណុចទូទៅមកចូលបន្តិចម្ដងបន្តិចម្ដងតាមវ័នរបស់វាចូលរហូតមកដល់គូតខ្ចងនេះដែលជាចំណុចជាក់លាក់នេះហើយគឺជាការគិតទៅតាមបែបអនុមានញែកអញ្ចឹងបើយើងនិយាយឲ្យខ្លីទៅថាការគិតតាមបែបអនុមានញែកគឺជាការគិតម្យ៉ាងដែលផ្ទុយពីការគិតតាមបែបអនុមានរួមប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយការគិតតាមបែបអនុមានញែកនេះវាមានចំណុចធាតុពីរគឺធាតុទី1ចេញពីចំណុចទូទៅហើយនឹងធាតុទី2គឺជាចំណុចជាក់លាក់អញ្ចឹងភាពនៃការគិតរបស់យើងភាពដែលនាំឲ្យយើងពិចារណាទៅលើចំណុចទូទៅនិងចំណុចរួមដែលដេញរកបញ្ហាទាំងឡាយនោះដែលពាក់ព័ន្ធជាមួយនឹងការរៀបចំធ្វើការវិភាគបែបម៉េចដើម្បីឲ្យឃើញថាដំណើរការនៃការវិភាគរបស់យើងតាមរយៈការគិតរបស់យើងចេញជាលទ្ធផលបែបម៉េចនោះអញ្ចឹងយើងគិតតាមរូបភាពនេះគឺជាការគិតតាមបែបអនុមានញែកឧទាហរណ៍ថាយើងត្រូវនិយាយអំពីការគិតអំពីរាជធានីភ្នំពេញបាទអញ្ចឹងកាលណានិយាយអំពីការគិតបែបតាក់ទងជាមួយនឹងរាជធានីភ្នំពេញគឺរាជធានីភ្នំពេញគឺជាផ្នែកមួយសំខាន់ដែលជាបេះដូងរបស់ប្រជាណាចក្រកម្ពុជាយើងដែលជារាជធានីអញ្ចឹងយើងមើលពីស្ថានភាពទូទៅនៃប្រទេសកម្ពុជាទាំងមូលតាំងពីព្រំដែនរបស់យើងរហូតចូលមករហូតមកខេត្តនានាផ្សេងផ្សេងរហូតមកដល់ទីក្រុងភ្នំពេញរបស់យើងឬរាជធានីភ្នំពេញរបស់យើងដែលជាបេះដូងនៃប្រជាណាចក្រកម្ពុជារបស់យើងនេះហើយគឺជាការគិតមួយទៅតាមបែបអនុមានញែកដែលចេញពីចំណុចទូទៅជាស្ថានភាពទូទៅរហូតមកដល់ចំណុចមួយដែលយើងត្រូវការគិតជាក់លាក់ទៅលើចំណុចជាក់លាក់ដែលឲ្យសមស្របទៅនឹងប្រធានបទដែលយើងត្រូវគិតនោះនេះហើយគឺជាការគិតតាមបែបអនុមានញែកអញ្ចឹងរូបភាពនៃការគិតតាមបែបអនុមានញែកនេះគឺយើងត្រូវធ្វើបែបយ៉ាងម៉េចដើម្បីបំបែកវាឲ្យទៅឲ្យដឹងពីចំណុចទូទៅឲ្យបានច្រើនសិនប្រមូលព័ត៌មានតាមបែបលក្ខណៈទូទៅឲ្យបានច្រើនរហូតមកដល់ចំណុចមួយដែល specific ដែលជាក់លាក់ដែលយើងត្រូវធ្វើការពិចារណាធ្វើការវិភាគហើយនឹងធ្វើការវិតម្លៃចុងក្រោយគេនេះហើយគឺជាការគិត
តាមបែបអនុមានញេដែលយើងមិនអាចចោលបាននៅធាតនៃទូទៅហើយនឹងធាតមួយទៀតគឺធាតជាក់លាក់ពិតប្រាកដដែលជាធាតសំខាន់នៃការគិតនេះចាអរគុណលោកបណ្ឌិតអញ្ចឹងតើយើងគួរធ្វើយ៉ាងដូចម្តេចទៅនៅក្នុងការគិតតាមបែបអនុមានញេនោះចាបាទរបៀបនៃការគិតតាមបែបអនុមានញេនេះគឺយើងជាអ្នកគិតនេះគឺយើងត្រូវតែឲ្យដឹងថាតើប្រធានបទរបស់យើងគឺផ្ដោតទៅលើអ្វីចានេះជាចំណុចសំខាន់ណាស់ក្រោយពីយើងដឹងប្រធានបទនេះហើយគឺវាពាក់ព័ន្ធជាមួយស្ថានភាពទូទៅនៃប្រធានបទនេះចាដែលពាក់ព័ន្ធជាមួយនឹងរឿងទាំងឡាយជុំវិញប្រធានបទរបស់យើងនេះគឺយើងត្រូវប្រមូលព័ត៌មានដែលពាក់ព័ន្ធជាមួយនឹងចំណុចទូទៅនឹងឲ្យបានច្រើនតទៅនឹងប្រធានបទរបស់យើងបាទក្រោយពីយើងប្រមូលព័ត៌មានដែលពាក់ព័ន្ធចំណុចទូទៅបានច្រើនហើយយើងត្រូវតែធ្វើការពិចារណាទៅលើព័ត៌មានទាំងឡាយនោះថាតើព័ត៌មានទាំងឡាយនោះវាត្រឹមត្រូវវាសមស្របសមរម្យដែរឬទេយើងត្រូវផ្ទៀងផ្ទាត់ព្រោះថាយើងបានប្រមូលព័ត៌មានយើងមានឯកសាររបស់យើងជាកម្រងសំណួរក្តីឬក៏យើងថតជាសំឡេងផ្ទាល់ដើម្បីទុកពិចារណាមើលប្រសិនបើព័ត៌មាននោះវាអាចថាទទួលយកបានហើយគឺនេះហើយគឺជាចំណុចដែលយើងត្រូវយកមកធ្វើការវិភាគអញ្ចឹងចំណុចទាំងឡាយនៃព័ត៌មានទាំងឡាយមិនមែនយើងទៅរកព័ត៌មានតែមួយទេគឺយើងទៅជួបមនុស្សជាច្រើនដើម្បីឲ្យបានព័ត៌មានឲ្យច្រើនព័ត៌មានកាន់តែច្រើនគឺកាន់តែល្អដើម្បីឲ្យការគិតតាមបែបអនុមានយោជរបស់យើងបានទទួលនៅប្រសិទ្ធភាពអញ្ចឹងការគិតដែលប្រកបដោយប្រសិទ្ធភាពគឺការគិតមួយដែលមានព័ត៌មានច្រើនហើយសំស្របគ្រប់ជ្រុងជ្រោយកាន់តែច្រើនព័ត៌មានគឺកាន់តែល្អដើម្បីយកមកធ្វើការគិតហើយនឹងការវិភាគទៅលើអ្វីដែលយើងបានមកនេះអញ្ចឹងការគិតដែលតាមអនុមានរួមគឺយើងប្រមូលព័ត៌មានទៅលើបញ្ហាទូទៅដែលពាក់ព័ន្ធជាមួយនឹងរឿងដែលយើងត្រូវបានគិតនេះឲ្យបានច្រើនកាន់កាលណាគឺកាន់តែល្អកាន់នោះអញ្ចឹងហើយបានជាការគិតរបស់យើងប្រសិនបើមិនមានព័ត៌មានអ្វីផ្ដល់ឲ្យយើងទូទៅនឹងបានច្រើនក្នុងការគិតនេះទេគឺការវិភាគរបស់យើងឬការសម្រេចចិត្តរបស់យើងនេះគឺពិបាកចឹងហើយបានជាត្រូវការចាំបាច់ណាស់នៅព័ត៌មានជាភស្តុតាងនៃការគិតរបស់យើងតាមបែបអនុមានញេមានន័យថាយើងប្រមូលព័ត៌មានដែលជុំវិញយើងឲ្យបានច្រើនមកបានយើងអាចគិតបានជាការពិតណាស់បាទគឺប្រមូលព័ត៌មានឲ្យបានកាន់តែច្រើនគឺកាន់តែល្អពាក់ព័ន្ធជាមួយនឹងប្រធានបទរបស់យើងព្រោះថាប្រមូលព័ត៌មានខ្លះគឺថាមិនសូវមានប្រយោជន៍សម្រាប់នៅប្រធានបទរបស់យើងដែលយើងត្រូវគិតក៏នាំតែខាតដែរបាទគឺយើងមិនត្រូវប្រមូលព័ត៌មានឲ្យបានគាត់តែច្រើនហើយច្រើនអត់ប្រយោជន៍ក៏អត់ដែរគឺយើងត្រូវតែប្រមូលព័ត៌មានដែលជាទូទៅនឹងឲ្យសមស្របឆ្លើយតបទៅនឹងគោលបំណងដែលយើងចង់បាននេះតែជារួមសិនយើងបានព័ត៌មានកាន់តែច្រើនពីនោះឯងគឺថាយើងគិតទៅកាន់តែល្អពីព្រោះរូបភាពនៃព័ត៌មាននេះហើយដែលជាធាតមួយយ៉ាងសំខាន់ដែលធ្វើឲ្យយើងគិតហើយយើងវិភាគបានល្អមុននឹងធ្វើសេចក្តីសម្រេចចិត្តពីខ្លួនយើងផ្ទាល់បាទចាសូមអរគុណលោកបណ្ឌិតបាទសូមអរគុណចាអញ្ចឹងលោកបណ្ឌិតគិតថាការគិតតាមរយៈអនុមានញែកបាទហើយនឹងការគិតតាមរយៈអនុមានរួមនេះតើវាមានគុណសម្បត្តិឬគុណវិបត្តិយ៉ាងដូចម្តេចដែរតើចាបាទធម្មតាទេព្រោះថាយើងធ្វើអីក៏ដោយក៏តែងតែមានធាតពីរចាអញ្ចឹងកាលណាយើងពិនិត្យទៅលើ
ការធ្វើអីមួយរបស់យើងវាមិនដែលបានទទួលសុទ្ធតែគុណសម្បត្តិទាំងអស់នោះទេចា៎អញ្ចឹងវាតែងតែមានគុណសម្បត្តិនិងគុណវិបត្តិចា៎បាទហើយលើសពីនេះទៅទៀតវាតែងតែមានការដែលធ្វើឲ្យពាក់ព័ន្ធលើសពីនេះទៅទៀតមានការគំរាមកំហែងទៅលើយើងថែមទៀតផងក៏មានដែរតែខ្ញុំចង់និយាយថាតកតងជាមួយនឹងការគិតទោះបីជាតាមបែបអនុមានរួមនិងតាមបែបអនុមានយាយគឺវាសុទ្ធតែមានគុណសម្បត្តិនិងមានគុណសម្បត្តិទាំងអស់គុណសម្បត្តិនិងគុណវិបត្តិបាទវានៅជាមួយគ្នាអញ្ចឹងយើងម្នាក់ក៏ចឹងដែរណាកញ្ញាចោតថាក៏ចឹងដែរនៅពេលដែលយើងសម្ដែងតួដូចជានៅក្នុងរឿងភាពយន្តខ្មែរយើងហ្នឹងគឺថាឃើញថាវាមានចំណុចដែលល្អវាច្រើនធំធេងហើយប៉ុន្តែបើយើងពិនិត្យមើលទៅក៏នៅតែមានដែរចំណុចខ្វះខាតដែរបាទបាទបាទនេះហើយជាការកែលម្អនៅក្នុងការរបស់យើងអញ្ចឹងការគិតរបស់យើងក៏ចឹងដែរយើងមិនអាចគិតតែម្ដងហ្នឹងសម្រេចរហូតនោះបានទេអញ្ចឹងហើយបានជាយើងធ្វើអីមួយយើងតែងតែហៅគ្នាច្រើនដោយចាស់ចាស់យើងកាលណានេះមានកម្មវិធីអីមួយយើងហៅបងប្អូនមកជួយគិតគ្នាជួយគិតគ្នាបាទជួយគិតគ្នានឹងហើយគឺជួយប្រមូលព័ត៌មានជួយវិភាគព័ត៌មានជុំវិញបញ្ហាដែលយើងត្រូវគិតនឹងដើម្បីឲ្យទទួលបាននូវគុណសម្បត្តិនេះច្រើនចា៎តែទោះបីយ៉ាងម៉េចក៏ដោយគឺថាការគិតតាមបែបអនុមានរួមគឺយើងបានដឹងហើយថាយើងមើលពីចំណុចជាក់លាក់ចា៎ហើយមើលទៅលើចំណុចដែលជុំវិញជាក់លាក់ហ្នឹងទៅដល់ចំណុចទូទៅពេលខ្លះយើងផ្ដោតទៅលើអាជាក់លាក់ហ្នឹងខ្លាំងពេកឧទាហរណ៍ថាមើលមុខមនុស្សគឺថាជាទីស្រឡាញ់យើងមើលតែមុខពេកទៅស្អាប់តែវាបាក់ចិត្តទៅវាល្អពេកទៅវានៅវាទៅជាអត់មើលឃើញនៅគុណវិបត្តិផ្សេងៗបាទអត់មើលខាងក្រៅពីមុខហ្នឹងអត់បានដឹងនឹងទៅដំណើរយ៉ាងម៉េចអត់បានមើលឃើញតែមុខបាទអាហ្នឹងជាចំណុចមួយអញ្ចឹងយើងជាចំណុចមួយរឿងការគិតហ្នឹងក៏ចឹងដែរបាទអញ្ចឹងយើងគិតទៅតាមបែបនៃអនុមានហេតុក៏ទៅមានគុណវិបត្តិដែរកាលណាយើងមើលតែខាងក្រៅពេកទៅមើលខាងក្រៅស្ថានភាពទូទៅតែកាលណាមើលខាងក្រៅច្រើនទៅវាឃើញរឿងច្រើនខាងក្រៅស្ៀបអត់បាន specific ទៅលើចំណុចជាក់លាក់នេះអញ្ចឹងវាចំណុចចង់បានគឺចំណុចជាក់លាក់ហ្នឹងតែតើស្អីខ្លះចា៎ចិត្តតឡៃមើលទៅក្រៅច្រើនពេកទៅភ្នែកហ្នឹងវាឡៃវង្វេងទៅនឹងទេសភាពល្អជាច្រើននៅខាងក្រៅនោះអាហ្នឹងវាអាចដែរអញ្ចឹងហើយបានជាខ្ញុំចង់និយាយថាការគិតដែលល្អគឺជាការគិតដែលមានលក្ខណៈប្រើរូបភាពទាំងពីរនេះចា៎យើងបាននៃវិភាសាគ្នាអំពីការគិតតាមបែបអនុមានរួមនឹងការគិតតាមបែបអនុមានញែកអញ្ចឹងដើម្បីទទួលបាននៅគុណសម្បត្តិកាន់តែច្រើននោះគឺយើងមិនត្រូវប្រើតែវិធីមួយទេចា៎បាទព្រោះវិធីណាក៏ត្រូវមានគុណសម្បត្តិនិងមានគុណវិបត្តិដែរចា៎បាទអញ្ចឹងយើងប្រើវិធីអនុមានរួមច្រើនយើងថាល្អហើយក៏ប៉ុន្តែក៏យើងមិនអាចផ្លេចនៅអនុមានញែកដែរអញ្ចឹងវិធីដែលល្អជាងគេគឺគេហៅថាវិធីចម្រុះចម្រុះបាទអញ្ចឹងវិធីចម្រុះនេះគឺជាវិធីមួយដែលទាញនៅវិធីអនុមានរួមនិងវិធីអនុមានញែកជាមួយគ្នាដើម្បីធ្វើការគិតនេះហើយគឺជាចំណុចមួយដែលល្អប្រសើរដើម្បីធ្វើឲ្យលទ្ធផលនៃការគិតនឹងបានទទួលនៅគុណសម្បត្តិគឺជោគជ័យនេះបានច្រើនហើយកាន់តែតិចបំផុតទៅលើអ្វីដែលជាគុណវិបត្តិឬជាចំណុចអវិជ្ជមានចឹងហើយយើងមិនអាចប្រើតែវិធីណាមួយដែលរហូតនោះធ្វើទៅរហូតនោះបានទេ
បាទយើងមានការផ្លាស់ប្ដូរអញ្ចឹងការផ្លាស់ប្ដូរវិធីដោយប្រើវិធីចម្រុះរវាងវិធីនៃការគិតតាមបែបអនុមានរួមនិងវិធីនៃការគិតតាមបែបអនុមានញែកនៅជាមួយគ្នានេះហើយដើម្បីយើងទទួលបាននៅជោគជ័យគឺការទទួលបាននូវគុណសម្បត្តិកាន់តែច្រើនចា៎ចាសូមអរគុណលោកបណ្ឌិតចាអរគុណទស្សនិកជនគណៈពេលនេះយើងខ្ញុំទាំងពីរអ្នកសូមអនុញ្ញាតសម្រាប់មួយភ្លែតសិនពាក់ក្រោយលោកអ្នកនឹងបានជួបជាមួយនឹងនាងខ្ញុំនិងលោកបណ្ឌិតកងអមជាបន្តទៀតចាចាសគុណទស្សនិកជនយើងវិលមកជួបគ្នាសាជាថ្មីតាមរយៈកម្មវិធីសុខភាពផ្លូវចិត្តនៅវគ្គទី2របស់យើងចាសអញ្ចឹងយើងមានសំណួរជាបន្តបន្ទាប់ទៀតដើម្បីជំរាបសួរដល់លោកបណ្ឌិតកងអោមចាសចាសអញ្ចឹងតកតងនឹងវគ្គមុននេះខ្ញុំបានជំរាបសួរលោកតកតងជាមួយនឹងការគិតតាមរយៈអនុមានញែកនិងការគិតតាមរយៈអនុមានរួមចាសមានគុណសម្បត្តិនិងគុណវិបត្តិអ្វីខ្លះចាសលោកបានបកស្រាយហើយឥឡូវនេះខ្ញុំចង់ដឹងតែមួយមុខទេដែលតកតងជាមួយនឹងវិធានបទរបស់យើងគឺការគិតអនុមានញែកនេះតើមានគុណសម្បត្តិយ៉ាងដូចម្ដេចខ្លះចា៎បាទសូមអរគុណបាទបាទជាទូទៅគឺកាលណាយើងនិយាយអំពីការគិតតាមបែបអនុមានញែកមានន័យថាយើងបំផែកពង្រីកវាទៅលើចំណុចទូទៅចា៎ដែលពាក់ព័ន្ធជាមួយនឹងប្រធានបទដែលយើងត្រូវគិតអញ្ចឹងកាលណាយើងគិតទៅតាមបែបអនុមានញែកនេះគឺថាពីចំណុចទូទៅដែលមានបញ្ហាអីខ្លះអញ្ចឹងបញ្ហាទាំងឡាយនោះហើយគឺជាចំណុចដែលយើងត្រូវចោទសួរបាទត្រូវចោទសួរដើម្បីប្រមូលនៅព័ត៌មានដែលមានបញ្ហានេះអញ្ចឹងបញ្ហាទាំងឡាយគឺយើងប្រមូលមកគឺយើងបានកាន់តែច្រើនទៅកាន់តែល្អអញ្ចឹងដើម្បីទទួលបាននូវគុណសម្បត្តិច្រើននៅក្នុងការគិតតាមបែបអនុមាននិយាយដោយពិធីការនេះបានលើកឡើងនេះគឺថាយើងត្រូវតែបំបែកបញ្ហាដែលតកតងជាមួយនឹងស្ថានភាពទូទៅនៃបញ្ហានឹងឲ្យបានច្រើនឲ្យបានច្រើនកាលណាគឺយើងបានដឹងបានយល់កាន់តែច្រើនអំពីបញ្ហាដែលពាក់ព័ន្ធអញ្ចឹងសំណួររបស់យើងដែលយើងត្រូវការត្រៀមលក្ខណៈដើម្បីសួរដើម្បីប្រមូលព័ត៌មាននេះដែលជាចំណុចសំខាន់ណាស់ចា៎ចឹងព័ត៌មានវាអាចនៅរប៉ាត់រប៉ាយច្រើនហើយព័ត៌មាននេះមិនមែនមានតែមនុស្សម្នាក់ទេដែលយើងអាចចង់ដឹងឧទាហរណ៍ថារឿងមួយដែលពាក់ព័ន្ធជាមួយនឹងភូមិមួយដែលយើងត្រូវការចង់ដឹងអំពីរឿងផ្សេងផ្សេងដែលពាក់ព័ន្ធនឹងភូមិរបស់យើងនោះដែលយើងត្រូវសួរអញ្ចឹងយើងទៅសួរទៅគឺវាជួបជាមួយនឹងមនុស្សច្រើនអ្នកយើងមិនអាចទៅទៅសួរតែអ្នកដែលម្នាក់ដែលនៅចុងភូមិខាងលិចទេចា៎យើងត្រូវសួរអ្នកចុងភូមិខាងលិចអ្នកទៅសួរយើងទៅសួរតែអ្នកចង់ភូមិកកើតចាចង់ភូមិខាងជើងចង់ភូមិខាងត្បូងហើយបន្តមកទៀតយើងធ្វើការដេញដេញមកច្បាស់ច្បាស់រហូតឲ្យបានច្រើនគឺគ្រប់យើងមិនអាចថាសួរតែផ្នែកកកើតបានទេវាអាចពេលខ្លះផ្នែកខាងលិចឬផ្សេងអញ្ចឹងយើងបានកាន់តែច្រើនមកសំណួរដែលពាក់ព័ន្ធជាមួយនឹងអ្វីដែលយើងចង់ស្រាវជ្រាវនៅក្នុងភូមិហ្នឹងគឺជាទូទៅយើងបានចឹងបានទូទៅមកហើយគឺយើងត្រូវពិចារណាទៅលើសំណួរទាំងឡាយនៅចម្លើយទាំងឡាយនោះដែលជាព័ត៌មានចាព័ត៌មានយើងឃើញថាអូព័ត៌មានភាគច្រើនចេះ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 ចឹងយើងអាច
ព័ត៌មានណាដែលមើលទៅឃើញថាព័ត៌មានទាំងអស់យើងអត់ដឹងថាណាត្រូវណាខុសទេប៉ុន្តែចំណុចសំខាន់យើងដឹងនៅលើថាតើព័ត៌មាននឹងវាសមហេតុផលឬក៏អត់យើងអាចដឹងប៉ុណ្ណឹងអញ្ចឹងយើងត្រូវដកចេញគឺយើងត្រូវដកចេញនៅព័ត៌មានណាដែលព័ត៌មាននេះមិនត្រូវយកមកធ្វើការវិភាគទេការគិតទៅនាំអត់ប្រយោជន៍អញ្ចឹងព័ត៌មាននេះយើងត្រូវតែយកមកវាអាចសំរុំប៉ុន្តែយើងមិនអាចដកចោលណាទាំងអស់តាមគំនិតរបស់យើងបានទេគឺទៅលើអ្នកដែលផ្ដល់ឲ្យយើងចា៎បាទបាទអញ្ចឹងលក្ខណៈបែបនេះដើម្បីឲ្យទទួលបាននៅគុណសម្បត្តិច្រើននោះគឺយើងត្រូវតែរំលឹកឲ្យឃើញនៅបញ្ហាទូទៅចា៎អញ្ចឹងបញ្ហានេះគឺជារឿងមួយសំខាន់ណាតើកាលណាយើងចង់ស្រាវជ្រាវដើម្បីគិតលើងអីមួយវាត្រូវតែយើងទៅរកបញ្ហាប្រសិនបើយើងអត់មានបញ្ហាដើម្បីទៅរកពាក់ព័ន្ធជាមួយនឹងកិច្ចការស្រាវជ្រាវរបស់យើងនឹងទេអត់មានអីទេមិននឹងជាសួររឿងអីរឿងហ្នឹងវាអត់មានការដែលយើងចង់ដឹងការយើងចង់គិតហ្នឹងគិតអត់ប្រយោជន៍ទេចា៎បាទអញ្ចឹងយើងត្រូវតែឆ្លិចរកអំពីព័ត៌មានទាំងឡាយដែលពាក់ព័ន្ធជាមួយនឹងស្ថានភាពទូទៅនៃបញ្ហានេះចា៎អញ្ចឹងស្ថានភាពទូទៅនៃបញ្ហាគឺជារឿងមួយសំខាន់ណាស់សម្រាប់យើងគិតចឹងយើងជាអ្នកគិតយើងត្រូវតែស្រឡាញ់បញ្ហាមិនមែនខ្លាចបញ្ហាទេចា៎បាទអញ្ចឹងបញ្ហាអីដែលកើតមានឡើងហើយយើងត្រូវសួរជុំវិញបញ្ហាហ្នឹងហើយសួរគឺថាអ្នកដែលយើងត្រូវសួរនោះព័ត៌មានដើម្បីបានមកហ្នឹងគឺថាវាត្រូវការពាក់ព័ន្ធជាមួយមនុស្សខុសៗគ្នាច្រើនចា៎ហើយមនុស្សនោះឲ្យវាត្រូវនឹងសាច់រឿងផងឧទាហរណ៍និយាយអំពីការអភិវឌ្ឍភូមិអីចឹងគិតអំពីការអភិវឌ្ឍភូមិយើងមិនអាចសួរជាមួយកុមារទូចៗបានទេចា៎បាទគឺគាត់អត់ដឹងទេមិនកំណត់អភិវឌ្ឍគាត់យល់ឬក៏សួរជាមួយនឹងចាស់ជរាដែលគាត់ចាស់មែនតើហើយគាត់ដែលមានការគិតគូរអីច្រើនហើយគាត់អាចតែយើងសួរទៅក្នុងលក្ខណៈមួយដែលត្រូវវិញបាទឧទាហរណ៍ថាការធ្វើឲ្យភូមិរបស់យើងនឹងមានការរីកចម្រើនអីផ្សេងផ្សេងគឺនៅក្នុងសភានៃអាយុដែលពេញកម្លាំងពលកម្មនឹងហើយដែលជាចំណុចពិសេសអញ្ចឹងយើងត្រូវសួរឲ្យបានច្រើនបំបែកឲ្យបានច្រើនអញ្ចឹងការបំបែកឲ្យបានច្រើនដើម្បីប្រមូលនៅព័ត៌មានទាំងឡាយហ្នឹងមកគិតហ្នឹងអានឹងហើយគឺជាលក្ខណៈពិសេសនៃការគិតតាមបែបអនុមាន័យហ្នឹងដើម្បីទទួលបានជោគជ័យតែទោះបីជាយ៉ាងណាក៏ដោយយើងមិនអាចថាអ្វីដែលយើងគិតជាអ្នកដែលត្រូវគិតហ្នឹងតាមបែបអនុមាន័យហ្នឹងគឺសត្វតែត្រូវទាំងអស់នោះទេចា៎ពីព្រោះគ្មានណាម្នាក់ដែលល្អអត់ខ្ចោះទេចា៎ពេលខ្លះយើងមានការភាំងទៅលើអីមួយអញ្ចឹងទៅយើងបដោតខុសយើងអ្នកគិតហ្នឹងផ្ទាល់ហ្នឹងដែលត្រូវខុសបាទដែលធ្វើឲ្យព័ត៌មានបានមកវាលំអៀងអីចឹងទៅអញ្ចឹងហើយបានជាតកតងជាមួយការគិតគឺថាវាត្រូវការសុខភាពនៃផ្លូវចិត្តរបស់យើងផ្លូវចិត្តចាទាំងផ្លូវចិត្តទាំងផ្លូវកាយផ្លូវកាយនឹងល្អណាស់បាទអញ្ចឹងក្នុងពេលដែលយើងមានសុខភាពផ្លូវចិត្តផ្លូវកាយយើងល្អយើងចង់គិតពីរឿងអីមួយគឺបានជោគជ័យវាមានគុណសម្បត្តិច្រើនជាពិសេសគឺតាមបែបអនុមាននៃរបស់យើងនេះលុះត្រាតែយើងមាននេះសុខភាពផ្លូវចិត្តរបស់យើងនឹងគឺថាល្អប្រសិនបើយើងអត់មានជួបនៅបញ្ហាអីច្រើនទេយើងមានសុខភាពផ្លូវកាយនិងផ្លូវចិត្តនឹងល្អហើយអានឹងហើយគឺជាធាតុមួយយ៉ាងសំខាន់ដែលធ្វើឲ្យការគិតតាមបែបអនុមានរបស់យើងដែលកំពុងនិយាយនេះបានជោគជ័យអញ្ចឹងភាពជោគជ័យទាំងឡាយដែលនាំឲ្យយើងបានប្រសើរនោះគឺថាយើងត្រូវតែគិតទៅលើសមត្ថភាពរបស់យើងចា៎បាទថាតើសមត្ថភាពរបស់យើងដែលយើងត្រូវការគិតនេះ
ពីរឿងអីមួយនេះតាមបែបអនុមានយាយនេះយើងមានចំណេះដឹងគ្រប់គ្រាន់ហើយនឹងមានសមត្ថភាពគ្រប់គ្រាន់បាទសមត្ថភាពគ្រប់គ្រាន់ចំណេះដឹងគ្រប់គ្រាន់ហើយមានជំនាញក្នុងការគិតនឹងគ្រប់គ្រាន់ហើយដើម្បីយើងប្រមូលនៅព័ត៌មានទាំងឡាយមកឲ្យធ្វើការគិតរបស់យើងនឹងឲ្យចំចំណុចហើយតើតើសិលធម៌របស់យើងនឹងទៀតគឺជាផ្នែកមួយសំខាន់ណាស់នៅក្នុងការដែលប្រសិនបើយើងមានមុខមានមាត់ទីហោះគេស្គាល់ច្រើនគេមានការជឿជាក់ទុកចិត្តលើយើងយើងទៅសួរនាំគេចឹងទៅគេផ្ដល់នៅភាពដូចថាស្មោះត្រង់អាស្មោះត្រង់ហ្នឹងគឺសំខាន់ណាស់ប្រសិនបើយើងទៅដល់ធ្វើឲ្យគេខ្លាចគេអត់ហ៊ានមកជិតយើងពេលនោះព័ត៌មានដែលបានផ្ដល់មកឲ្យយើងតាមបែបអនុមានរែកតាមបែបលក្ខណៈទូទៅហ្នឹងក៏អត់សូវបានល្អដែរចា៎បាទអញ្ចឹងការធ្វើឲ្យអ្នកដែលផ្ដល់ព័ត៌មានឲ្យយើងបានល្អដើម្បីយកមកធ្វើការគិតតាមបែបអនុមានរែកនេះគឺជារឿងមួយសំខាន់ណាស់អញ្ចឹងយើងត្រូវចេះចិត្តសាស្ត្រនៅក្នុងការប្រមូលគំនិតនៅក្នុងការប្រមូលព័ត៌មានចា៎សូមកាត់លោកគំនិតតិចចា៎តកតោជាមួយការអនុម័តគេហៅថាវិធីអនុមានញែកក្នុងការគិតហ្នឹងឧទាហរណ៍ដូចជាថាយើងប្រងទៅតឹងប្រពន្ធមួយអញ្ចឹងបាទយើងតែងតែសួរព័ត៌មានញាតិជិតខាងជុំវិញពីឆ្ងាយមកប្រមូលមកចិត្តសួរចា៎គ្រប់ជ្រុងជ្រោយដូចថាលោកមានប្រសាសន៍មកអញ្ចឹងគឺថាវិទឹះកើតជើងត្បូងទៅសួរព័ត៌មានច្បាស់តើនេះជាចំណុចតកតងជាមួយនឹងអាមានញែកនឹងដែរទេចា៎បាទបាទនេះគឺជាឧទាហរណ៍ទូចមួយដែលផ្ដោតទៅលើឧទាហរណ៍មួយចឹងតាមទៅហើយបាទពីព្រោះថាបើសិនជាកូនកលាស់ម្នាក់ដែលគេសម្លឹងទៅមើលនារីម្នាក់នៅក្នុងភូមិហ្នឹងគឺថាតាមបែបគិតអនុមានយាយនេះគេត្រូវតែទៅសួរទៅលើអ្នកទាំងឡាយក្នុងភូមិហ្នឹងចា៎បាទអញ្ចឹងអ្នកទាំងឡាយគឺគ្រប់ទីតាំងឲ្យបានកាន់តែច្រើនគឺកាន់តែល្អពេលណាបានព័ត៌មានពីកូនកំមុំនឹងបានច្រើនហើយពេលនោះឯងរឿងទាំងឡាយនៃចំណុចហ្នឹងយើងអាចយកមកធ្វើការពិចារណាចា៎បាទហើយពិចារណាហើយយើងវិភាគពេលដែលយើងវិភាគហើយនឹងឯងគឺកូនកន្លោះនោះគឺនឹងដឹងថាសម្រេចចិត្តថាអូកូនកំមុំនេះល្អណាស់ចេះគួរតែចូលស្ដីដណ្ដឹងតាមបែបប្រពៃណីកុំឲ្យនៅយូរនាំអាចមានគេទៅមុនលក្ខណៈបាទនេះគឺជារបៀបគិតមួយដែលជាឧទាហរណ៍បាទឧទាហរណ៍តាមបែបនៃការគិតតាមបែបអនុមានយេផ្សារភ្ជាប់នឹងជីវិតជាក់ស្ដែងបាទនេះគឺជារឿងមួយទូចប៉ុន្តែវាងាយស្រួលក្នុងការចងចាំបាទចាអរគុណលោកបណ្ឌិតចាអញ្ចឹងនេះខ្ញុំនឹងមានសំណួរជាចុងក្រោយមួយទៀតតកតងជាមួយនឹងគេហៅថាគំនិតហើយនឹងការគិតតាមប្រភេទទាំងពីរនេះតើមានទំនាក់ទំនងគ្នាយ៉ាងដូចម្ដេចដែរទៅចាបាទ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 អញ្ចឹងជាទូទៅគឺឡើយនេះជាកន្លែងសំខាន់ណាស់ចាកាលណាយើងសិក្សាអំពីខួរក្បាលរបស់មនុស្សកាលណាយើងសិក្សាអំពីចិត្តសាស្ត្រគឺយើងត្រូវគិតអំពីធាតុដែលសំខាន់សំខាន់នៃគូក្បាលរបស់យើងដែលយើងមានមុខងារសំខាន់ណាស់ហើយនឹងតួនាទីភារកិច្ចសំខាន់ណាស់ដែលនៅក្នុងផ្នែកមួយមួយនេះវាមានការចងចាំចា៎មានការប្រុងប្រយ័ត្នគូក្បាលយើងមានកន្លែងចងចាំមានកន្លែងប្រុងប្រយ័ត្នមានកន្លែងមួយដើម្បីបញ្ជាល្បឿននៃការគិតនឹងឲ្យលឿនមានកន្លែងមួយទៀតដែលថាសម្របសម្រួលដើម្បីធ្វើឲ្យយើងរស់នៅយើងដោះស្រាយបញ្ហាបានស្រួលហើយមានកន្លែងមួយទៀតគឺដោះស្រាយបញ្ហាបាទអញ្ចឹងតកតងជាមួយនឹងរឿងហ្នឹងវាតែងតែមានគំនិតមួយគំនិតនេះគឺជាផ្នែកមួយសំខាន់ណា
ដែលហៅថា short គឺថាជាកន្លែងមួយដែលផ្ដុំសម្រាប់ទុកនៅស្អីដែលជាឃ្លាំងសម្រាប់បញ្ជូនទៅដល់ឲ្យមនុស្សហ្នឹងមានការគិតបាទមានការគិតអញ្ចឹងរឿងនេះប្រសិនបើមានគំនិតគឺថាការគិតរបស់យើងហ្នឹងវាល្អប៉ុន្តែបើអត់មានគំនិតហើយគឺការគិតដែលអត់មានគំនិតដោះចេញមកពីខ្លួនឯងគឺជាការគិតមួយមិនសូវល្អទេអញ្ចឹងហើយបានជាចាស់ចាស់របស់យើងតែតែលើកឡើងជាពាក្យស្លោកថាមានអីមិនស្មើនឹងមានគំនិតចា៎ហើយក្រអីមិនស្មើនឹងក្រគំនិតអញ្ចឹងកាលណាមានគំនិតនេះហើយធ្វើឲ្យការគិតរបស់យើងនឹងកាន់តែល្អប្រសើរបាទព្រោះការគិតវាជាផ្នែកមួយនៃគំនិតបាទអញ្ចឹងបើមានគំនិតឧទាហរណ៍ថាកញ្ញាមានគំនិតក្នុងការសម្ដែងនៅក្នុងភាពយន្តអញ្ចឹងគ្រាន់តែនេះអ្នកចាត់ចែងគេបានប្រាប់មកគឺថាយើងអាចដឹងបានច្រើនដោយសារយើងមានគំនិតក្នុងនោះស្រាប់ប៉ុន្តែអ្នកដែលមិនដែរសម្ដែងគឺមិនងាយត្រូវទេចា៎ដោយសារតែការគំនិតវាអត់សូវមានហើយការគិតនឹងវាទៅតាមខ្លួនឯងទៅវាអត់ល្អបាទអញ្ចឹងវាអត់ទទួលយកបានអញ្ចឹងហើយបានជាគំនិតហើយនឹងការគិតនេះវាតាក់ទងគ្នាហាក់បីដូចជាបបោមាត់ថ្មីបាទมันអាចនៅឆ្ងាយគ្នាបានទេអញ្ចឹងយើងដឹងហើយថាគំនិតនេះសំខាន់ណាស់អញ្ចឹងដើម្បីឲ្យមានគំនិតល្អផូរផង់នេះគឺយើងត្រូវអីខ្លះបាទយើងត្រូវតែមានការពិចារណាទៅលើដំណើរនៃជីវិតរបស់យើងដែលតាំងពីយើងកើតមកពាក់ព័ន្ធជាមួយនឹងការរៀនសូត្ររបស់យើងបាទពាក់ព័ន្ធជាមួយនឹងបទពិសោធន៍នៃជីវិតរបស់យើងដែលរស់នៅជាមួយនឹងសង្គមវប្បធម៌ពាក់ព័ន្ធជាមួយនឹងលក្ខណៈនៃខ្លួនយើងផ្ទាល់ដែលយើងជួបបញ្ហាយើងគិតឲ្យដោះស្រាយបានជោគជ័យលក្ខណៈទាំងនេះហើយគឺជាការដែលអាចនិយាយបានថាគំនិតហើយនឹងការគិតនឹងត្រូវតែមានទំនាក់ទំនងគ្នាដោយមិនអាចដាច់ពីគ្នាបានទេទោះបីជាយើងប្រើការគិតតាមបែបអនុមានរួមគឺយើងត្រូវមានគំនិតចាទោះបីជាយើងប្រើតាមវិធីអនុមានយាយក៏យើងត្រូវមានគំនិតមកជួយដែរអញ្ចឹងហើយបានជាគំនិតជាមួយនឹងការគិតនេះវាត្រូវតែនៅជាមួយគ្នាដើម្បីសម្រេចបានជោគជ័យនៅក្នុងការធ្វើអ្វីមួយប្រកបដោយផ្លែផ្កាគឺលទ្ធផលល្អនោះលុះត្រាតែយើងមានគំនិតហើយនឹងមានការគិតលើត្រឹមត្រូវចា៎ចា៎សូមអរគុណលោកបណ្ឌិតដែលសារតែកម្មវិធីរបស់យើងដល់ទីបញ្ចប់ហើយអញ្ចឹងនេះខ្ញុំសូមឲ្យលោកបណ្ឌិតចា៎ជួយបញ្ចេញមតិយោបល់ក៏ដូចជាអនុសាសន៍ចុងក្រោយសម្រាប់កម្មវិធីចា៎បាទបាទសូមអរគុណបាទចំណុចសំខាន់ដែលពាក់ព័ន្ធជាមួយនឹងការគិតទៅតាមបែបអនុមានឯងក៏មិនខុសពីការគិតតាមបែបអនុមានរួមដែរចំណុចសំខាន់ដែលពាក់ព័ន្ធជាមួយនឹងគំនិតជារឿងមួយសំខាន់អញ្ចឹងយើងត្រូវពិចារណាទៅលើពាក្យស្លោកដែលចាស់របស់យើងដែលគាត់សត់សឹងតែជាអ្នកដែលមានចំណេះដឹងយល់អំពីជីវិតរបស់យើងក៏សត់ថាជាចិត្តសាស្ត្ររបស់ខ្មែរយើងចាស់ដែលគាត់លើកឡើងថាក្រអ្វីមិនស្មើនឹងក្រគំនិតចា៎អញ្ចឹងប្រសិនបើយើងក្រទ្រពជារឿងអីមួយដែលមិនអីទេចា៎បាទនឹងអាចមានពេលណាមួយយើងអាចរកបានដោយប្រការណាមួយដែលយើងមិនអាចថាកំណត់បានទេប៉ុន្តែប្រសិនបើយើងក្រគំនិតហើយមិនអាចទេមានទ្រពហើយក៏មិននៅសល់ដែរមិនសល់ដែរបាទអញ្ចឹងហើយបានជាចាស់ចាស់លោកបានលើកឡើងថា
ក្រអ្វីមិនស្មើនឹងក្រកម្រិតនេះគឺល្អណាស់អញ្ចឹងសូមមើលមនុស្សគឺមិនមែនមើលតែសបកក្រៅទេគឺយើងត្រូវមើលគំនិតរបស់គាត់មើលលទ្ធផលនៃការងាររបស់គាត់តែចេញពីការគិតនេះថាតើទទួលបានផលបែបម៉េចចាពិតមែនហើយចាសូមអរគុណយ៉ាងជ្រាលជ្រៅចានេះខ្ញុំសូមអរគុណដល់លោកបណ្ឌិតកងអោមក៏ដូចជាសូមថ្លែងអំណរគុណដល់ទស្សនិកជនទាំងអស់ដែលបានតាមដានទស្សនាកម្មវិធីរបស់យើងតាំងពីដើមរហូតដល់ចប់ខណៈពេលនេះនាងខ្ញុំជាមួយនឹងលោកបណ្ឌិតកងអោមរួមជាមួយនឹងក្រុមការងារក៏សូមអរគុណសូមគោរពលា